វិស័យអប់រំវិញម្ដងដែលនៅក្នុងនោះសាលារៀនឯកជននិងសាលារដ្ឋគឺកំពុងតែមានការប្រកួតប្រជែងគ្នាចំពោះគុណភាពការអប់រំជាចម្បងលោកញ្ញាវិជ្ជាមណ្ឌិតគួយមីងលីស្ថាបនិកមជ្ឈមណ្ឌលភាសាបរទេស AII មានប្រសាសន៍នៅក្នុងឱកាសសម្ពោធសាខាថ្មី AII នៅចំចៅដោយលើកឡើងថាសាលារៀនទាំងឯកជននិងសាលារដ្ឋនាពេលបច្ចុប្បន្ននេះកំពុងតែមានការគាំទ្រនិងមានការប្រកួតប្រជែងទៅលើបញ្ហាគុណភាពជាចម្បងហើយលោកវិជ្ជាមណ្ឌិតបានបញ្ជាក់ថាវិស័យអប់រំនៅកម្ពុជាកំពុងមានការអភិវឌ្ឍនិងមានការប្រកួតប្រជែងប្រកបដោយភាពវិជ្ជមានបំផុតដើម្បីឈ្មោះទៅរកគុណភាពពិតប្រាកដមិនមែនប្រកួតប្រជែងយកតែឈ្នះចាញ់បែបធ្វើចំនួននោះទេលោកមេងសេងហនាយករងសាខា AII ចំចៅបានថ្លែងថាអគារសិក្សាថ្មីនេះមានកម្ពស់7ជាន់សាងសង់លើផ្ទៃដីជាង600ម៉ែត្រការ៉េហើយសូមបញ្ជាក់ថាក្នុងឱកាសនៃពិធីសម្ពោធសាខាថ្មីនេះមជ្ឈមណ្ឌលភាសា AII ថែមទាំងមានការផ្តល់នូវអាហារូបករណ៍ទៅដល់សិស្សានុសិស្សថែមទៀតផង។